ជាគូស្នេហ៍ដែលត្រូវគេចាប់អារម្មណ៍ជាពិសេសសម្រាប់កំឡោះម៉ាក់ប្រ៊ីនសុផារ៉ាត់ជាមួយនឹងម្ចាស់ស្នេហ៍កញ្ញា Kimberley and Team Series គេអាចនិយាយបានថាអ្នកទាំងពីរគឺខ្លួនជាប់គ្នាតែម្ដងក៏ថាបានហើយបើសិនជាអ្នកដែលតាមដានអាជីរបស់អ្នកទាំងពីរច្បាស់ជាដឹងមិនខានមិនថាតែកម្មវិធីធម្មតាការងារ event តូចធំផ្សេងៗគឺពួកគេទៅជាលក្ខណៈគូរហូតនេះមិនគិតដល់ថ្ងៃដែលទំនេរពីការងារពួកគេបណ្ដើរគ្នាត្រសងធ្វើដំណើរកំសាន្តមិនថាក្នុងប្រទេសឬក្រៅប្រទេសនោះទេ ហើយថ្មីថ្មីនេះកញ្ញាខឹមបលីត្រូវបានអ្នកគ្រប់គ្រងសួរចំចំនៅក្នុង IG Storytha បងខឹមមិនចូលចិត្តខ្លួនឯងបំផុតក្នុងរឿងអ្វីខ្លះចាមិនបងអង្គយូរតារារូបស្រស់របស់យើងក៏តបថាពេលមុនមិនចេះរងចាំទេមិនចេះនឹកស្ងៀមទេតែក្រោយពីបានអង្គុយសមាធិបាននៅជាមួយខ្លួនឯងច្រើនជាងមុនគិតថាល្អជាងមុនច្រើនហើយត្រូវអរគុណមនុស្សអ្នកនេះផងដែរចាម៉ាក់ប្រិន ដើម្បីទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស 9 CTV9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលុបពាក្យ Following ជំហានទី2ចុចលុបពាក្យ See First ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VA CTV9 HD លោកអ្នកនឹងឃើញ CTV9 HD Official Channel សូមចុចលុបពាក្យ Subscribe បន្ទាប់មកចុចលុបសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You Get All Notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ